กำไรจำนวน170ล้านยูโร170ล้านปอนด์กับเจดอลลาร์จำนวน210ล้านดอลลาร์ក្នុងមួយឆ្នាំជាមួយនឹងក្លឹបបាល់ទាត់ជើងឯកប្រទេសអារ៉ាប៊ីសាអូឌីតអាល់ណាស៊ើរសុស្ដីមានហួរនៅក្នុងការប្រកួតប្រជែងបាល់ទាត់ពិភពលោកដែលកំពុងតែកក្រឹកកក្រែងរ៉ូណាល់ដូក៏បានរួមចំណែកជួយដឹកនាំក្រុមបាល់ទាត់ព័រទុយហ្គាល់ឡើងទៅកាន់វគ្គ16ក្រុមចុងក្រោយហើយរួចរាល់ហើយហើយបើទោះបីជាមានមួយគ្រាប់បាល់មួយគ្រាប់នោះដែលមានការជជែកវែកញែកតានតឹងថាជាគ្រាប់របស់រ៉ូណាល់ដូឬក៏ជាគ្រាប់របស់រ៉ូណាល់ដូក៏ដោយគាត់តែជាការវែកញែកតែប៉ុណ្ណោះតែសំខាន់គឺគ្រាប់នោះគ្រាប់របស់ព័រទុយហ្គាល់ហើយព័រទុយហ្គាល់បានឡើងទៅវគ្គ16ក្រុមចុងក្រោយនេះបាល់ទាត់ពិភពលោកនឹងឲ្យសួស្តីបងប្អូនអញ្ចឹងយើងដើរត្រឡប់ថយក្រោយជាង10ថ្ងៃមុនជាង10ថ្ងៃមុនរ៉ូណាល់ដូហើយនឹងក្លឹប Manchester United គឺបានប្រកាសបែកផ្លូវគ្នាបាទប្រកាសបែកផ្លូវគ្នាអញ្ចឹងរ៉ូណាល់ដូគឺនៅទំនេរលេងឲ្យព័រទុយហ្គាល់ទាំងនៅទំនេរមិនមានជាប់ឈ្មោះជាកីឡាកររបស់ក្លឹបមួយណាទេបាទអញ្ចឹងសួរថាតើរ៉ូណាល់ដូទៅក្លឹបណាកន្លងមកយើងឃើញហើយដូចជាគ្រូអេរិកគាត់ថាង Chelsea អត់ទទួលទេអូម្សិលមិញឃើញមានព័ត៌មានចុះផ្សាយថា Bayern Munich នឹងអត់ទទួលទេអូមានរឿងថានៅ Miami នៅសហរដ្ឋអាមេរិកនោះជាមួយ David Beckham នោះគាត់តែជាព័ត៌មានមិនទាន់ពិតប្រាកដទេតែឥឡូវឃើញព័ត៌មានមួយរឿងលេចធ្លោជាងគេបាទក្លឹបបាល់ទាត់ Al Nassr ដែលជាក្លឹបជើងឯកប្រចាំប្រទេសអារ៉ាប៊ីសាអូឌីតត្រៀមចាយទឹកប្រាក់170លានផោនដល់ Ronaldo ក្នុងកុងត្រារយៈពេល1ឆ្នាំបាទសួរថា170លានផោនស្មើនឹងប្រហែលស្មើនឹង210លានដុល្លារពីព្រោះ1ផោនស្មើនឹង1ដុល្លារ2កាក់10ផោនស្មើនឹង210ដុល្លារអញ្ចឹង170លានផោនស្មើនឹង210លានដុល្លារធំណាស់បងប្អូនណាកុងត្រាមួយឆ្នាំនេះលុយនឹងបានមករ៉ូណាល់ដូសុទ្ធតែមកអត់មានបានតែក្លឹបមែនយូបានតែក្លឹបណាពីព្រោះបងប្អូនដឹងហើយធម្មតាក្លឹបមួយដែលគេដោះដូរកីឡាករលុយដែលថ្លៃខ្លួនកីឡាករគឺក្លឹបដែលលក់នឹងគឺគេទទួលបានពីក្លឹបដែលទិញហើយកីឡាករគេទទួលបានប្រាក់ឈ្នួលពលកម្មប្រចាំសប្តាហ៍ហើយនឹងប្រាក់ប៉ះទៅបន្ថែមពីណាទៀតដែលគេសរសេរនៅក្នុងមាត្រាកិច្ចព្រមព្រៀងជាមួយគ្នានឹងប៉ុន្តែពេលនេះរ៉ូណាល់ដូបានឆៅមកតែម្ដងគឺ210លានដុល្លារអញ្ចឹងអាចនឹងបងនេះបងនោះទៀតយើងមិនដឹងដែរប៉ុន្តែមិនមែនបងឲ្យក្លឹបមែនយូទេបាទអញ្ចឹងគឺនេះជាទំហំដ៏ធំបើយើងខ្ញុំចែកខ្ញុំចែកខ្ញុំយក210លានចែក365អានឹងឃើញចំនួនថ្ងៃយក365មកចែកនឹង24អានឹងឃើញជាចំនួនម៉ោងហើយចែក60ចែក60បន្តទៀតមកឃើញចំនួនវិនាទីអញ្ចឹងវិនាទីស្មើនឹង556ដុល្លារក្នុងមួយវិនាទីនេះបើសិនជារ៉ូណាល់ដូគាត់ទទួលបាននៅកុងត្រារយៈពេល1ឆ្នាំជាមួយនឹងក្លឹប Al Nassr ក្នុងតម្លៃនឹងពិតប្រាកដមែនអញ្ចឹងមិនធម្មតាទេបាទអញ្ចឹងកិច្ចព្រមព្រៀងផ្លូវការណាមួយនោះគឺប្រហែលជាចប់ World Cup យើងនឹងបានដឹងថារឿងនោះវាពិតប្រាកដ 100% អត់ឥឡូវវាគាត់តែជាការប្រកាសព័ត៌មានមួយដែលរាប់ទុកថាវាលេចធ្លោជាងគេក្នុងចំណោមព័ត៌មានទាំងឡាយដែលថារ៉ូណាល់ដូទៅទីនេះដែលថារ៉ូណាល់ដូទៅទីនោះនឹងបាទអារ៉ាប់គេចង់ប្រម៉ូតពិភពបាល់ទាត់របស់គេដែរមែនតើទៅប្លុកអារ៉ាប់ប្លុកស៊ីខាងលិចហ្នឹងគេសបោលុយបាទអញ្ចឹងបារ៉ូណាល់ដូទៅសួរតែគេចាយលុយអស់ប៉ុណ្្នឹងគេខាតទេអត់អត់ខាតទេបងប្អូនចំណេញច្រើនណាស់ចំណេញទាំងនយោបាយចំណេញទាំងសេដ្ឋកិច្ចចំណេញទាំងទេសចរចំណេញទាំងក្រុមហ៊ុនវិនិយោគផ្សេងផ្សេងចំណេញសំខាន់បំផុតគឺវិស័យផ្សព្វផ្សាយអាមេឌៀនឹងខ្លាំងណាស់បាទមេឌៀនឹងខ្លាំងណាស់រ៉ូណាល់ដូទៅដល់ហ្នឹងគាត់ដល់ក្លឹបធ្វើឧបករណ៍សម្ភារៈលក់គ្រឿងគ្រឿងរបស់រ៉ូណាល់ដូហ្នឹងអូក្រុមហ៊ុនវិនិយោគផ្ដល់ទំនុកចិត្តលើប្រទេសនឹងថែមទៀតអត់មានអ្នកណាចេញពីប្រទេសនឹងទេគឺមានក្រុមហ៊ុនធំៗចូលវិនិយោគទេសចរមកចង់មើលបាល់ទាត់នៅអារ៉ាប៊ីសាអូឌីតចង់មើលរ៉ូណាល់ដូទាត់លុយសិនលុយបាទប្រព័ន្ធមេឌៀងាកទៅផ្សព្វផ្សាយរាល់សកម្មភាពរបស់រ៉ូណាល់ដូនៅក្នុងប្រទេសអារ៉ាប៊ីសាអូឌីតអារ៉ាប៊ីសាអូឌីតល្បីឯងបាទមួយឆ្នាំល្បីឯងចាយលុយតែប្រហែល100លាននឹងបាទអញ្ចឹងចាំមើលក្រោយ World Cup មើលបាទចូលដល់ខែ1ទីតាដោះដូរកីឡាករនឹងចាប់ដើមហើយអញ្ចឹងចំពោះការដោះដូរកីឡាករនេះតើវត្តមានរបស់រ៉ូណាល់ដូទៅដល់ទីនោះមែនឬក៏អត់មកដល់ទីនោះមែនដូចខ្ញុំនិយាយពីដើមមកអញ្ចឹងថាអ្វីដែលទទួលបានអ្វីដែលទទួលបានដល់ខ្ញុំកំពុងតែនៅstudio បាទនៅ studio តាមពិតមក9កន្លះហើយដល់សល់មួយម៉ោងទៀតបានចូលដល់ការផ្សាយបន្តផ្ទាល់យប់នេះនឹងគឺខ្ញុំនឹងអធិប្បាយគូបារាំងជាមួយនឹងតុយលេស៊ីបារាំងជាប់ហើយបាទបារាំងគេជាប់ហើយចាញ់ក៏ជាប់ដែរបាទនៅតែតុយលេស៊ីនៅតែក្នុងពូលរបស់គាត់នោះមានអ្នកណាគេទៀតដែរដែលត្រូវប្រគល់ប្រជែងនឹងអញ្ចឹងចាំទស្សនានៅ My TV ណាបាទចាំទស្សនានៅ My TV ដែលនឹងធ្វើការផ្សាយបន្តផ្ទាល់ហើយខ្ញុំឆ្លៀតពេលនេះខ្ញុំមកមុននេះខ្ញុំឆ្លៀតពេលឃើញព័ត៌មានចុះពីរ៉ូណាល់ដូនឹងក៏ខ្ញុំឆ្លៀតពេលនិយាយទៅបាទអាសាំគីនជាមួយប៉ូឡូញក៏ផ្សាយដែរនៅក្នុងទូរទស្សន៍ CNC ហើយនឹង CTN បាទ
ยังยุบดิโซ่แต่กลางได้ใช่ไหมยุบยุบก็ตาปรังใช่ไหมที่วันปรังไว้อดได้ที่ตาเบื่อวันปรังไว้อดได้ที่คนตาปรังอดมันด่าติดจุดแล้วรอที่เมาได้แบบตามยุบกึศหลุดเดชอมไอตุกไอก่อนเอาจึงทำไมจึงทำไมโจรเลยจะได้อันนี้วิจารณ์การหรือคนกับซ้อมจึงหรือบ่จึงทำไมบอกก่อนไอซ้อมเดินเลยทีเดียวนั่นแหละบัดฝ่าตัวในสีแต่จึงถ้าจึงทำไมก็ปรังไอทุบมันบัดจึงใช่ไหมบัดจึงปรังกินตัวในสีบัดจำนายไอมีอะไรเกิดเนี่ยมีผู้ที่ตาผู้ดูอย่างนี้นะแต่แม่แบบสุดท้ายบองเบต้าแบบในอุดมสุดท้ายสุดท้ายต่อเพลียนะสุดท้ายต่อเพลีย